ជាការកម្ររបស់សារ៉ាត់អាមេរិកហើយដឹងថាសង្គ្រាមចុងក្រយរុស្ស៊ីនឹងអ៊ុយក្រែនបាត់បង់តបយ៉ាងសម្បើមដូចនេះតែកងទ័ពរុស្ស៊ីស្លាប់ដល់ទៅ200000នាក់ខណៈតបអ៊ុយក្រែនស្លាប់100000នាក់សារព័ត៌មានរបស់សារ៉ាត់អាមេរិក New York Post បានជប់ផ្សាយនៅថ្ងៃទី15កុម្ភៈនេះបានដឹងថាភិកីទាំងតងខាកំពុងតែប្រយុទ្ធគ្នានៅលើទឹកដីរុស្ស៊ីនឹងអ៊ុយក្រែននេះគឺបានរុកឃីង អ្នកការបាត់បង់កងទ័ពរបស់ពូកីរៀងរាល់ខ្លួនយ៉ាងសម្បើមបំផុតតាមទួលេខចុះបឋមនោះឲឹងថាភីគីរបស់រុស្ស៊ីបាត់បង់ទ័ពច្រើនជាងភីគីរបស់អ៊ុយក្រែនដល់ទៅពីរដងអណោះ ទីភ្នាក់ងារសារព័ត៌មានអាសង់ហ្វ្រង់ហ្វ្រេសបានស្រង់ប្រភពរបស់ពួកប្រចាំប្រតិទិ៍ជាប្រភពចារកម្មមកចុបខ្សែលើអត្តបត្ររបស់ខ្លួនដដែលបញ្ជាក់ថាការបាត់បង់ទ័ពលេខភីកីទាំងពីរទុះឡើងលឿនបំផុតគឺចាប់ពី100,000នាក់ឡើងតទៅប៉ុន្តែចារកម្មរបស់អាមេរិកឲ្យដឹងថាបើនិយាយពីទ័ពរុស្ស៊ីគឺបាត់បង់ច្រើនសម្បើមបំផុត អាចមានរហូតដល់ទៅ180000នាក់ហើយបើតាមតួលេខចុងក្រោយនេះរុស្ស៊ីបាត់បង់តប20000នាក់ថែមទៀតអំឡុងសង្គ្រាមតែមួយខែជាងប៉ុណ្ណោះនៅភូមិខង្កៅប្រទីសដែលនាំឲ្យតរុស្ស៊ីបាត់បង់នៅលើសមរភូមិនៃប្រទីសអ៊ុក្រែន71ខែមកនេះគឺ200000នាក់ចំណែកឯអ៊ុក្រែនរបស់វិញគឺបាត់បង់តបប្រមាណជាង100000នាក់នេះបើតាមការបញ្ជាក់របស់អាដាមស្នៃ រដ្ឋមន្ត្រីការពិភាក្សានីប្រទេសណូវេស Kristo Sen បានផ្ដល់ព័ត៌មានឲ្យទស្សនិកជន Norwegia TV កាលពីប្រហែលថ្ងៃមុកនេះលោក Kristo Sen បានបញ្ជាក់ទៀតថាបើនិយាយទៅតប روس ីអាចស្លាប់ក្នុងចន្លោះរវាង180000ណេទៅ200000ណេគឺប្រហែលនឹងការដែលមន្ត្រីសារដ្ឋអាមេរិកផ្នែកចារកម្មអះអាងថាគឺ200000ណេ ហើយយងតាមការចុបផ្សាយរបស់សាព័រមៀន Jujopov ទាំងទីក្រុង Kyiv និងទីក្រុង Moscow តែងតែប្រកាសថាការបាត់បង់កងតរបស់ពូកីពិតជាមានចំនួនច្រើននៅពេលនេះគឺទទួលស្គាល់ថាវាកាត់បង់ក្នុងការប្រយុទ្ធគ្នាចុងក្រោយបំផុតនេះនៅភ ieck កងកាយប្រតិតែពួក ಮಂತ್ರಿ អ៊ុយក្រែនអង្ហានថានៅថ្ងៃមួយនោះគឺការពីថ្ងៃចុងសប្តាហ៍មកនេះកងត រុស្ស៊ីប្រំពណ៍អ្នកមួយវិរិយសនាធំនៃវិរិយសនាធំលេខ155ដែលរុលចូវទៅតំបន់វ៉ូលីដាពួកគេបានបាត់បង់កងទ័ពនៅទីនោះគឺ5000អ្នកឯណោះហើយការប្រយុទ្ធគ្នាបង្ហូរឈាមដែលនាំឲ្យតូរុស្ស៊ីបាត់បង់យ៉ាងសមមឺគឺក្នុងដែមសាប្រាទីទី1នៃខេត្តមករាហើយការបាត់បង់ទ័ពរបស់រុស្ស៊ីមួយវិរិយសនាធំនេះចំនួន5000អ្នកនេះគឺនៅតែសមរភូមិមួយប៉ុណ្ណោះសមរភូមិ بوليندا ដឹកពេលជាមួយគ្រីនេះភេកីរបស់អ៊ុយក្រែនរបស់វិញដែលបានបាញ់កំតិចវិរៈសនាធំរបស់កងទ័ពរុស្ស៊ីលេខ155នោះបានរឹបអស់រថក្រោះរបស់រុស្ស៊ីបាន36គ្រឿងទីផមានឧបករណ៍ផ្សេងផ្សេងទៀតចំនួន130គ្រឿងអេលិចសៀវ Dimitri Draskiski ជាអ្នកណែនាំពីសម្រាប់សមរភូមិនៅភ ieck កងកាដប្រតិបានឲ្យដឹងថាតបរុស្ស៊ីស្លាប់មួយថ្ងៃមួយថ្ងៃរ៉បរយអ្នកគឺអាចរ៉បពី300អ្នក500អ្នករហូតដល់1000អ្នកក៏មានផងដែរក្នុងនោះតបម៉ារីនរបស់រុស្ស៊ីដែលជាតបមុខស្រួចជាងគេនោះគឺស្លាប់មួយថ្ងៃ300អ្នកការពិសារប្រាក់មុនរុស្ស៊ីស្លាប់តប គឺសម្រាប់តែមួយថ្ងៃប៉ុណ្ណោះ1030នាក់ក្នុងអំឡុងនៃសង្គ្រាម24ខែការស្លាប់របស់តបរុស្ស៊ីនៅពេលនោះភ្លេមទទួលអោយរុស្ស៊ីត្រូវរដ្ឋាភិបាលអ៊ុយក្រែនអះអាងថាបាត់បង់តបយ៉ាងសម្បើមនៅភូមិខង្ការប្រតិទិបបើគិតមកដល់ពេលនេះតបរុស្ស៊ីស្លាប់នៅលើសមរភូមិជាស្ដែងគឺ140000នាក់នេះបីយោងតាមតួលេខរបស់ក្រសួងកាពីជាតិ អីក្រេនៅក្នុងអំឡុងរយៈពេនីការប្រយុទ្ធគ្នាក្នុងខែមករាប្រមាណជា15ថ្ងៃបណ្ណរុស្ស៊ីបាត់ទ ᱣ ាប6500នាក់ក្នុងសមរភូមិភាគខាងកើតប្រទេសហើយក្នុងអំឡុងមួយខែពេញនៃខែមករាហើយមកដល់ពេលនេះរុស្ស៊ីស្លាប់ទ ᱣ ាបនឹងបាត់បង់ទ ᱣ ាបដែលគេរាប់តាមទ ᱣ ាបរងរបួសផងដែរនោះ គឺសម្រាប់តែខែមករាប៉ុណ្ណោះគឺរ៉ូខីរូស៊ីបាត់បង់តួពនៅលើសមរភូមិដល់ទៅ40,000នាក់ឯណោះតែយ៉ាងណាទីប្រាគញាសាព័ត៌មាន Azov Siege Fresh ក៏បានចុះផ្សាយថាបើនិយាយពីប្រជាជនអ៊ុយក្រែននៅវិញឆ្លាប់នៅលើសមរភូមិនៅភ ieck កៅប្រតិតៃពួកគេមិនព្រមចាក់ចិញ្ចင်းពីលំនៅឋានរបស់ខ្លួននោះគឺអាចមាន40,000នាក់ឯណោះហើយក្នុងនោះមានទាំងកុមារ400នាក់ផងដែរការឆ្លាប់ ចំនួនពលរដ្ឋស៊ីវិលលើទឹកដីអ៊ុយក្រែននេះនៅភ ieck កံការប្រទេសគឺជាការកំណត់សង្កលតាមស្លាប់ចំនួនដ៏ធំរបស់ជនស៊ីវិលដែលពុកគីធ្លាក់ក្នុងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនតែនៅពេលជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងកាភិជ្ជនីប្រទេសណុកវេ கிற ិស្តូសែនបាននិយាយថារុស្ស៊ីនៅតែមានលទ្ធភាពក្នុងការធ្វើសង្គ្រាមរយៈពេលយូរបន្តទៀតជាមួយនឹងអ៊ុយក្រែន ប៉ុន្តែអ្វីដែលលោកបារំងនោះថាតើអ៊ុយក្រែនមានលទ្ធភាពក្នុងការការពីដែនអាកាសរបស់ខ្លួនបានកម្រិតណាបើធៀបនឹងសង្គ្រាមដែនអាកាសជាមួយនឹងរុស្ស៊ីលោកថានៅពេលនេះអ៊ុយក្រែនចាំបាច់ត្រូវតែមានប្រព័ន្ធការពីដែនអាកាសរបស់ខ្លួនឲ្យរឹងមាំបំផុតបន្តពីនេះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនរយៈ២៧មួយឆ្នាំមកហើយរុស្ស៊ីត្រូវបានរាយការណ៍មកថាបានប្រើប្រាស់មីស៊ីលក្នុងការបាញ់ទម្លាក់ទៅលើទឹកដីអ៊ុយក្រែននិងការបាញ់ប្រហារដោយទ័ពអាកាស ជនថោកច្បាំងនោះគឺរុស្ស៊ីប្រប្រាស់មីស៊ីលរហូតដល់ទៅ80%សង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះអ៊ុយក្រែនពិបាកទប់ទល់ចំពោះរុស្ស៊ីគឺសង្គ្រាមដែលរុស្ស៊ីវាយប្រហារដោយទបអាកាសយ៉ាងធនធោគបំផុតដូច្នេះហើយបានជាសហរដ្ឋអាមេរិកអាលម៉ង់និងហូឡង់កំពុងតែរៀបចំបញ្ជូនប្រព័ន្ធការពារដែនអាកាសដល់ទំនើបបំផុតរបស់ពូគីគឺប៉ាត ्रिय តទៅឲ្យអ៊ុយក្រែន ដឹកបង្ថាប្រព័ន្ធការព្រះដារកាសប៉ាត្រីយ៉ូតនេះនឹងទឹកដាល់ដៃអ៊ុយក្រែនឆាប់ឆាប់នេះហើយនៅគណៈដៃអ៊ុយក្រែនមានប្រព័ន្ធការព្រះដារកាសផលិតណាំសាំនិងប្រព័ន្ធការព្រះដារកាសកម្រិតតិចតួចពីប្រទេសអង់គ្លេសតែប៉ុណ្ណោះ